ប្រកួត3នាទីសម្រាប់ឲ្យទឹក2នាទី បាទត្រៀមត្រៀម ចៅ បងប្អូ ក្រម នសូមកម្លាំងចិត្ត ត្រៀម មួយបងប្អូន ត្រៀម ត្រៀមត្រៀមព្រមព្រៀបប្រកួត Extreme Power Boom Cambodia គុនខ្មែរកងចេញម្រាមដណ្ដើមពានមាសទឹកទី1 បាទអរគុណទៅដល់ខ្មែរបវរជានៃជីមកគោរពដែលបានឧបត្ថម្ភគ្រប់គ្រងយ៉ាងពេញទំហឹងបងប្អូនណាទទួលបានជាជំនះនិងក្លាយជាម្ចាស់ពានមាស Extreme Power Boom អមដោយទឹកប្រាក់4លានរៀលហើយអ្នកញ៉ាលៀងមេខាងស្ថាបនិកគឺគាត់ឧបត្ថម្ភបន្ថែម2លានរៀលទៀត ឥឡូវនេះការប្រកួតគឺបានចាប់ផ្ដើមហើយបាទម្ដាយពីរដៃបើកលុយរបស់សង្ហតើអាចទៅរួចអត់ឥឡូវឌីនសរុំកីឡាករបង្គោលខៀវអាចចាត់ទុកមួយសិនកូនសិស្សរបស់លោកគ្រូឆ្នើមបាទលោកគ្រូឆ្នើមអីឡាគាត់ជើងក្រោមមួយសិនរបស់ឌីនសរុំសង្ហៈគ្រូតូចមកតាំងចិត្តធំចិត្តប្រពន្ធមេគាកញ្ចក់កណ្ដាប់ដៃរបស់ឌីនសរុំ ឌីមសរំនេះគឺជាអតីតសិស្សគុណរបស់ម៉ានីប៉ាក់យ៉ាវអាយយចូលទៅចូលមកជាយាមចាក់ជង្គង់ពីគ្នាទៅវិញទៅមកដូចគ្នាបាទសូមបញ្ជាក់ថាការប្រកួតមកយកពានមាស Extreme Power Boom គឺធ្វើឡើង5ទឹកលក្ខណៈកងចេញរៀមបាទជាខ្ញុំដើរចូលសង្ហៈទាត់ជើងក្រោមមួយសិនឌីមសរំញាក់ទៅញាក់មកចន្លោះទៅចន្លោះមកអូយ ឌីមសរុំបីស្អាតណាស់កណ្ដាប់ដៃរបស់សង្ហៈដើរចូលវិញញាក់ទៅញាក់មកចលទៅចលមកទាត់មកជើងដើរចូលដើរចូលទាត់ជើងរបស់ឌីមសរុំអាយយចូលកណ្ដាប់ដៃរបស់ឌីមសរុំសង្ហៈចូលទៅចូលមកដូចគ្នាខោទៅខោមកដូចគ្នាអូយហូមួយវ៉ាវមិនធម្មតាទេបោកគួលអាមិនធម្មតាទេរឹងណាស់រឹងណាស់គូនេះ អាចលោកបន្តទៀតបាទដើរចូលដើរចូលក្តាប់ដៃអូយឌីនបរមបកាតិចមែនទែនចលោញាក់ទៅញាក់មកទៅវិញទៅមកដូចគ្នាអាកីឡាករទាំងពីរគឺជាកីឡាករដែលខ្ញុំស្រឡាញ់ដូចដូចគ្នាអញ្ចឹងអ្នកណាឈ្នះក៏បានដែរអាយ៉ាបាត់ដៃបន្ថែមទៀតដួលកន្លែងនេះមួយដើរចូលប្រកដាប់ដៃគ្នាទៅវិញទៅមកដូចគ្នាសង្ហាដើរចូលសង្ហាដើរចូលទីត្រង់ទីទៅទុកលុកក្តាប់ដៃកន្លែងនេះកញ្ឆក់លឿនណាស់ជាយាមអោបជាប់សិនអោបជាប់សិនមិនធម្មតាទេបាទគូនេះតក្រាក់តក្រាក់មែនតែនតក្រាក់តាំងពីមុនការប្រកួតដែរចូលទៅចូលមកក្តាប់ដៃដូចគ្នាពេញពេញដូចគ្នាពេញពេញដូចគ្នាពេញពេញដូចគ្នា Extreme អាសង្វៀន Extreme គឺជាសង្វៀនដែលចូលមកធានាថាអត់មានលាក់ក្បាច់គុណទេអាព្យាយាមទៅគង់គ្រាជាប់គ្រាជាប់អោបជាប់លោកគ្រូអញ្ញាការាលោកគ្រូជីនរាបាទកំពុងតែនិយាយកីឡាករទាំងពីរហើយអាដើរចូលដល់ឌីមសរុបដើរចូលការតាំងឃុំអាដើរចូលដើរចូលកន្លែងនេះក្តាប់ដៃសង្ហៈអាយ៉ាគ្រូជួយមកតាន់ចង្គង់ពីក្រោយចង្គង់ចង្គង់ទៅចង្គង់មក អាលោកគ្រូជីនរ៉ាដែលជាអញ្ញាកដាលបាក់គឺនិយាយហើយអូខេដើរចូលបន្តទៀតណែណែទៅវិញទៅមកខោទៅខោមកហើយចាប់អោបជាប់ចាប់អោបជាប់បានគូនេះមិនធម្មតាទេ Power Boom Cambodia គុនខ្មែរកងចេញម្រាមដណ្ដើមពានមាសទឹកទី2 អ្នកស្ដាំទល់ដេញចូលកាប់ចានឆ្វេងមួយជាអ្នកបដួលមកមួយនៅតែដេញចូលដេញចូលដដែលដេញចូលដដែលពីសង្ហៈទាត់កាត់មកមួយឆ្វេងឆ្វេងស្ដាំឆ្វេងស្ដាំលឿនមែនទេជង្គង់ទៅវិញទៅមកថែមមកមួយទៀតអូយកិច្ចផុតអូហូយបាត់ញាក់សាច់ទៅត្រឿនមកគូនេះនៅតែញាក់ដើរចូលទៅរិចស្ដាំកាប់ចានស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំមកមួយទៀតចូលស្ដាំដៃឆ្វេងស្ដាំ អូហយលឿនមែនទេអត្ថាធិប្បាយស្ទើរតែមិនទាន់បាទពេលវេលាច្រើនទេ5ទឹកបងប្អូនបាទនៅតែដើរចូលពីសង្ហៈកាត់ចានស្ដាំទៅទៀតហើយបោះជង្គង់កាច់មកដួលមកពីឌីវស្រមនៅតែយ៉ាក់ដើរចូលដើរចូលទៀតទៅរិចឆ្វេងទៅវិញទៀតហើយជាជាកាច់មកដួលអូយបាទពេលវេលានៅសល់ច្រើនណាស់បាទ2នាទីទៀតដើរចូលໄວកែងកែងសូមកវិញដូចគ្នានៅតែដើរចូលគាត់យកក្រោមពីធំទឹក វាធំទឹកទៀតពីសង្ហបោះជង្គង់វាធំទឹកលោកអញ្ញាកដាញេចេញទៅដល់ចូលពីសង្ហសង្ហវាធំទឹកសង្ហវាធំទឹកទៅទៀតសង្ហប្រែទៀតបោះជង្គង់ពីសង្ហបោះជង្គង់ពីសង្ហជង្គង់ជង្គង់ពីសង្ហជង្គង់សល់មកពីសរមនិយាយទាញមកកន្លែងនេះទាញមកទៀតទាញមកទៀតអត់ធ្វើអីចាញ់ទេនៅតែញាក់ដើរចូលដដែលដើរចូលតែរច់ទៀតទៀតហើយកណ្ដាប់ដៃទៅទៀតហើយធំទឹក1 2 1 2 1 2 1 2 1 2 1 2ពីធំទឹកតទៅទៀតទេក្រាសេចេញដើរចូលពីសង្ហដើរចូលពីសង្ហដើរចូលពីសង្ហទឹកឲ្យក្លាប់1 2 1 2សល់មកវិញដូចគ្នានៅតែញាក់ដើរចូលដើរចូលកែងមកមួយទៅចូលពីសង្ហអូបាយបាត់ហើយអូយបាយបាត់ហើយសង្ហបាយឲ្យតឲ្យកែងទៅទៀតកែងទៅទៀតកែងសល់មកវិញខៅស្ដាំដេញចូលខៅស្ដាំជួយស្ដាំជួយស្ដាំវាក្នុងទឹកធីកបាត់ជួយស្ដាំដេញចូលដេញចូលដេញចូលកណ្ដាប់ដៃពីសង្ហដោកណ្ដាប់ដៃគ្នាមកមួយលោកអញ្ញាកដាយាយចេញជាងចូលភ្នែកបាត់ទៅហើយអូហូយបាទមើលអត់ទាន់មើលអត់ទាន់ថាបែកកន្លែងណាបែកដោយសារអីបាទកណ្ដាប់ដៃឬក៏កែងអូនបែកឈាមអូហើយពេលវេលានៅសល់25វិនាទីចុងក្រោយទៅហើយវាជាកាប់ចានទៅឲ្យស្ដាំទៅទៀតហើយបាត់បែកឈាមទៅខ្ញុំអូយទៅវិញជាដេញចូលពីសង្ហគាត់ជើងក្រោមទៅ1 2 1 2ទៅទៀតហើយចាប់ជើងជាប់ជាយើងផ្ដួលអូហើយបាទនៅកណ្ដាលចូលឈាមក្រោយទៅហើយបាទប្រឡាក់ទៅទៅទៀតហើយពីសង្ហទៅទៀតហើយទៅអំតមកវិញខៅស្ដាំបោះជង្គង់កម្ពុជាគុនខ្មែរកងចេញម្រាមដណ្ដើមពៀនមាសទឹកទី3បាទទឹកទី3ការប្រកួតគូដណ្ដើមពៀនមាស Extreme Power Boom បាទរវាងកីឡាករមង្គលក្រហមពេជ្រសង្ហនិងកីឡាករមង្គលខៀវឌីមសរមបាទពៀនមួយអមដោយទឹកប្រាក់4លានរៀលហើយនៅក្នុងនោះអ្នកឈ្នះបែបវិនគីសូបន្សំទឹកប្រាក់2លានរៀលអាយយម៉ាំងចាយម៉ាំងចាយកន្លែងនេះចូលហើយសង្ហចូលហើយម៉ាំងបាញ់ទឹកចាយកន្លែងនេះប្រូក្តាប់ដៃគ្នាទៅវិញទៅមកជាងខ្ញុំចូលក្តាប់ចាយកន្លែងនេះបើសង្ហនៅត្រង់អូយមកកែងកន្លែងនេះដើរចូលដើរចូលស្ងាត់ឈាមដើរចូលក្តាប់ដៃទៅទៀតហើយសង្ហអូលោកគ្រូឆែកមើលសិនគ្រូសិនឥឡូវទៅមើលបាទជូតឈាមទៅដល់ពេជ្រសង្ហបាទចាំមើលសិនឲ្យលោកគ្រូពេទ្យបាទជួយទៅដល់ពេជ្រសង្ហតើលោកគ្រូពេទ្យអនុញ្ញាតឲ្យប្រកួតបន្តទៀតឬយ៉ាងណាអញ្ចឹងអ្នកដែលបញ្ចប់ការប្រកួតកីឡាករខ្លួនឯងលោកគ្រូអញ្ញាកដាលលោកគ្រូពេទ្យហើយអ្នកណាឲ្យទឹកក៏សុទ្ធតែជាអ្នកដែលមានសិទ្ធិបញ្ចប់ការប្រកួតបានដែរអូអត់អីទេហូឲ្យពេជ្រសង្ហមួយអាដើរចូលអដើរចូលក្តាប់ដៃកន្លែងនេះនេះយើងទាត់ជើងក្រោមមួយសិនឌីមត្រឹមថយឌីមត្រឹមថយសង្ហនៅត្រាចូលលុកក្តាប់ដៃរបស់ឌីមត្រឹមព្យាមកន្លែងនេះអោមខុតកន្លែងនេះចាប់អោបជាប់របស់ឌីមត្រឹមអាគ្រាជាប់គ្រាជាប់លោកគ្រូអញ្ញាកដាលលោកគ្រូចិនដាអាដើរចូលមកជើងកន្លែងនេះរបស់សង្ហតែឌីមត្រឹមលុកមកដៃសងទៅវិញឥឡូវយើងជូតឈាមមកសាទៀតហើយអូអបងប្អូនសូមកម្លាំងចិត្តដល់ពេជ្រសង្ហមួយមកបាទហើយក៏អបអរសូមកម្លាំងចិត្តដល់កីឡាករទាំងពីរមួយទៀតមកអូយបើឈប់ការប្រកួតបាត់ទៅហើយអបអរសាទរឌីមសារ៉ុមសោកស្ដាយបងប្អូនទាំងពីរដោយយើងខ្ញុំបានជម្រាបជូនសុទ្ធតែកីឡាករក្នុងដួងចិត្តយើងខ្ញុំទាំងអស់គ្នាអញ្ចឹងទោះបីអ្នកណាឈ្នះក៏បានដែរមិនសំខាន់នោះទេឥឡូវនេះគឺបែកធំពេកលោកគ្រូពេទ្យមិនអាចបន្តការប្រកួតបានទេចឹងអបអរសាទរដល់សង្ហមួយសង្ហគាត់ធ្វើបានល្អជាទីបំផុតអរគុណបាទឥឡូវនេះសូមក្រុមការងាររបស់យើងសម្រងនៅរូបភាពពិសេសពិសេសបាទនៅក្នុងទឹកទី3បាទសូមទស្សនាជាមួយរូបភាពស្លូម៉ូសិន។ បាទឥឡូវនេះយើងរកឃើញបាទម្ចាស់ពានមាស Extreme Power Boom នៅក្នុងសប្តាហ៍នេះហើយបងប្អូនត្រៀមមកហើយបាទហើយនៅពេលបន្តិចទៀតនេះគណៈធិបតីនឹងធ្វើការប្រគល់ជូននៅពានរង្វាន់និងទឹកប្រាក់បាទលើកទឹកចិត្តជូនកីឡាករម្ចាស់ពានរង្វាន់របស់យើងផ្ទាល់ម្ដងបងប្អូននេះបាទបាទចូលគ្នាទៅវិញទៅមកបងប្អូនណាកីឡាករទាំងពីរសុទ្ធតែមានសមត្ថភាពបាទអរគុណច្រើនបងប្អូនឥឡូវសូមប្រកាសលទ្ធផលជាផ្លូវការដើម្បីអបអរសាទរម្ចាស់ពានមាស Power Boom លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីអបអរសាទរម្ចាស់ពានមាស Power Boom ខ្លាកំណាចទីប្រលឹងឌី